បាទបងប្អូនវិលមកជួបគ្នាសារជាថ្មីទៀតហើយបាទអញ្ចឹងវីដេអូប្រហែលវគ្គមុនមុនហ្នឹងគឺសិតតែយើងរៀនពីបាទតង់នីមួយៗអក្សរតង់នីមួយៗណាអញ្ចឹងដូមានដូ majeur មានរេ majeur មានមី majeur ហើយថ្ងៃនេះនឹងបន្តទៀតបាទគឺអក្សរបាទតង់ហ្វា majeur ម្ដងអញ្ចឹងថាតើក្នុងតង់ majeur មានអក្សរអីខ្លះOK អញ្ចឹងបងប្អូនកុំភ្លេចណាបាទតង់នីមួយៗបងប្អូនទៅចងចាំវា ចឹងអានេះជាគ្រឹះបាទបាទចេះគ្រឹះនេះហើយចង់ចាំគ្រឹះនេះហើយបានយើងអាចលេងបត់ស្រួលបាទបងប្អូនណាបាទព្រោះបត់នីមួយៗវាមានអក្សរអស់ទាំងហ្នឹងបាទជាថាយើងលេងតង់ដូមានអក្សរអីយើងត្រូវចងចាំតង់រេ majeur មានអក្សរអីត្រូវចងចាំបងប្អូនអត់ចងចាំអាហ្នឹងទេយើងលេងបត់ពិបាកហើយបងប្អូនណាOK អញ្ចឹងកុំឲ្យខាតពីយូរតាទៅមើលអស់គ្នាតើថាតើអក្សរតង់ហ្វា majeur មានអក្សរខ្លះ ចូលមកហើយមកហើយមកមកនេះផ្លាច់បាទឃើញបងប្អូននេះឃើញទេបាទអាគាត់តង់បាទនេះ ហ្វា majeur បាទតង់ហ្វា majeur បងប្អូនណាមានអាគាត់ប៉ុណ្ណឹងបងប្អូននេះឃើញទេអញ្ចឹងមានអីពិបាកទេតាកាលណាតង់ហ្វាគឺហ្វាវានៅដើមនឹងឯងហើយ OK បងប្អូនបាទនេះបាទអាកតង់ហ្វា majeur អញ្ចឹង អឺតង់ហ្វា majeur ហ្នឹងមានអាកហ្វា majeur មានអាកមានអាក sol mineur មានអាក la mineur បាទមាន si bémol បាទបងប្អូន si bémol បងប្អូនណាបាទយ៉ាត់ភ្លេចអាកទាំងអស់ហ្នឹងបងប្អូនបាទហើយតង់ហើយដូអាកដូ majeur បន្ទាប់មកចុងក្រោយគេ ré mineur បងប្អូនបាទ ré mineur នេះ ré mineur អញ្ចឹងក្នុងអាកតង់ហ្វា majeur គឺមានអាកប៉ុណ្ណឹងឯងបងប្អូនមានអាកប៉ុណ្ណឹងឯងបាទយើងលេងមកបាទអញ្ចឹងខ្លះអឺបងប្អូនឧទាហរណ៍ខ្ញុំលើកឧទាហរណ៍មួយចោះឧទាហរណ៍ខ្ញុំលើកបទមួយនាវាជីវិតនេះនាវាជីវិតគឺគេលេងតង់នឹងឯងគេលេងតង់ហ្វាហ្នឹងណាបាទបើសិនជាយើងលេងទៅឧទាហរណ៍អ្នកចម្រៀងគាត់ថាអេបងអើយតង់ហ្វាហ្នឹងខ្ញុំច្រៀងដូចចង់និយាយថាវាធូរឧទាហរណ៍គេថាធូរគេឲ្យយើងឡើងតង់ឬមួយគេឲ្យគេថាអូតឹងគេឲ្យយើងគេឲ្យយើងចុះតង់វិញអញ្ចឹងតើយើងដឹងដឹងតង់ណាយើងចុះមកយើងចុះកន្លះតង់ឬមួយក៏ចុះមកតង់តាមហ្នឹងទៅអញ្ចឹងយើងត្រូវដឹងដឹងចុះកន្លះមកចូលចូលតង់អីចូលចុះអឺមកតង់មកចូលតង់អីតែបើសិនជាអាចយើងឡើងមកតង់មកតង់ទៅល្អជាងបាទវាស្រួលលេងណាឡាឡើងមកតង់ទៅឥឡូវដូចថាយើងតង់ហ្វាអញ្ចឹងបាទនាវាជីវិតតង់ហ្វាគេថាឥឡូវធូរយើងឡើងមកតង់យើងឡើងទៅសល់ majeur បងប្អូនមិនអញ្ចឹងណាយើងរាប់តាមតាមគ្រាប់យើងនេះនេះនេះគ្រាប់យើងនេះនេះហ្វាមិនអញ្ចឹងណាដល់ពេលយើងឡើងមកតង់យើងឡើងដល់មិនឡើងដល់សល់អញ្ចឹងយើងត្រូវលេងសល់ majeur យើងលេងសល់ majeur ទៅនាវាជីវិតហ្នឹងអញ្ចឹងខ្ញុំប្រាប់បងប្អូនឲ្យហើយណាបាទហ្នឹងអញ្ចឹងបើសិនជាថាអូតង់ហ្វាហ្នឹងតឹងពេកគេជ្រៀតកើតទេអញ្ចឹងយើងតម្លាក់មកតង់យើងតម្លាក់មកតង់មកយើងចូលតង់មីមកបាទតង់មីមកបងប្អូនណាឬមួយក៏ឡើងទៅសល់ហ្នឹងបាទថាធូរពេកឡើងទៅសល់បើថាតឹងពេកចុះមកមកក្រោមវិញអញ្ចឹងមិនអញ្ចឹងទេបាទជាទូទៅអឺលេងតង់ហ្វាបត់នេះបត់ស៊ីនហ្វាបាទតែអ្នកខ្លះក៏ច្រៀងដល់សល់បាទតាតាមសម្លេងគេឥឡូវយើងកុំអាកុំគិតដល់ហ្នឹងយើងត្រូវចងចាំអាកនេះសិនបាទយើងអាចគិតចំណុចហ្នឹងកុំឲ្យវែងវែងឆ្ងាយពេកបងប្អូនមិនអាចតន់ដល់ចំណុចហ្នឹងទេដោយសារយើងតន់ចងចាំពួកនេះអស់ណាបងប្អូនណាអញ្ចឹងសម្រាប់អាកតង់ហ្វា majeur អញ្ចឹងមានអាកប៉ុណ្ណឹងទី1មានហ្វា majeur ទី2 sol mineur 3ទី3 la mineur ទី4 si bémol ទី5 do majeur ទី6 ré mineur អញ្ចឹងសម្រាប់អាកតង់ហ្វា majeur គឺមានអាកប៉ុណ្ណឹងឯងអញ្ចឹងបងប្អូនកត់ទៅបាទកត់ទុកទៅទុកជាឯកសារទៅថ្ងៃក្រោយបងប្អូនណាបាទសម្រាប់អាកតង់ហ្វា majeur មានអាកប៉ុណ្ណឹងឯងបាទអញ្ចឹងបើយើងបញ្ចប់តង់ហ្វាតែប៉ុណ្ណេះ។